សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺ Channel សុខភាពទូទៅសូមលើកយកប្រធានបទថ្មីមួយទៀតតាក់ទងជាមួយនឹងជំងឺឆ្កែឆ្កួតតើពិតទៅតាក់ទងជាមួយនឹងជំងឺឆ្កែឆ្កួតនេះវាបានកើតឡើងកន្លងទៅយូរហើយកាលពីមួយរយៈមុនហ្នឹងគឺថាបងប្អូនប្រជាពលរដ្ឋយើងមានការភ័យខ្លាចច្រើននាំគ្នាផ្អើលទៅចាក់វ៉ាក់សាំងទាំងអ្នកដែលត្រូវឆ្កែខាំអ្នកដែលមិនត្រូវឆ្កែខាំក៏ទៅដែរបើន័យថាគាត់មានការភ័យខ្លាចដោយមិនមានការយល់ដឹងច្បាស់តាក់ទងជាមួយនឹងបញ្ហាហ្នឹងយើងធ្វើឲ្យគាត់ភ័យជ្រុលអញ្ចឹងនៅក្នុងវីដេអូនេះធ្វើបាតវាកន្លងផុតទៅយូរក៏ពិតមែនប៉ុន្តែយើងនៅតែប្រឈមគ្រោះថ្នាក់ជាមួយវាដដែលអញ្ចឹងរបបគុលណាដែលត្រូវឆ្កែខាំទាំងអស់គឺគាត់នឹងប្រឈមមុខជាមួយនឹងគ្រោះថ្នាក់អញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងផ្ដល់ជាចំណេះដឹងយ៉ាងទូលំទូលាយទៅដល់បងប្អូនជាប្រជាពលរដ្ឋទាំងអស់ឲ្យយល់ដឹងច្បាស់ទាក់ទងជាមួយនឹងជំងឺឆ្កែឆ្កួតធ្វើបាតតែវីដេអូនេះវែងក៏ពិតមែនប៉ុន្តែខ្ញុំនឹងព្យាយាមនិយាយបញ្យល់ដោយលម្អិតឲ្យអ្នកទាំងអស់គ្នាធ្វើការយល់ដឹងឲ្យបានច្បាស់ទាក់ទងជាមួយនឹងជំងឺឆ្កែឆ្កួតនេះអញ្ចឹងវីដេអូដែលខ្ញុំធ្វើឡើងនៅពេលនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើចំណុចសំខាន់4ទី1គឺខ្ញុំនឹងបញ្យល់អ្នកនរគ្នាដឹងថាតើអ្វីទៅជាជំងឺឆ្កែឆ្កួតនិងទី2គឺខ្ញុំនឹងបញ្យល់បញ្ហាឲ្យអ្នកនរគ្នាដឹងថានៅពេលដែលសត្វខាំមិនថាឆ្កែមិនថាឆ្មាមិនថាសត្វអីផ្សេងទេសំខាន់ឲ្យទៅវាខាំយើងហើយយើងប្រឈមមុខជាមួយនឹងជំងឺឆ្កែឆ្កួតហ្នឹងតើអ្វីដែលយើងត្រូវធ្វើនិងមិនត្រូវធ្វើហើយនៅក្នុងហ្នឹងខ្ញុំក៏បាននិយាយតាក់ទងជាមួយនឹងការចាក់វ៉ាក់សាំងដែរតើពេលណាយើងគួរចាក់វ៉ាក់សាំងតើពេលណាដែលយើងមិនគួរចាក់វ៉ាក់សាំងហើយបើយើងចាក់វ៉ាក់សាំងតើយើងត្រូវចាក់ប្រមាណដងដើម្បីការពារឲ្យផុតពីជំងឺឆ្កែឆ្កួតហ្នឹងអញ្ចឹងវានៅក្នុងចំណុចទី2ហ្នឹងអញ្ចឹងគោលម្ដងទី3គឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងវិធីការពារតើយើងត្រូវធ្វើម៉េចដើម្បីការពារខ្លួនយើងឬក៏ការពារសត្វរបស់យើងហ្នឹងកុំឲ្យវាមានវារោគឆ្កែឆ្កួតហ្នឹងឬក៏កុំឲ្យខ្លួនយើងហ្នឹងកើតជំងឺឆ្កែឆ្កួតហ្នឹងនៅពេលដែលសត្វហ្នឹងវាខាំមកលើយើងនិងចំណុចសំខាន់ទី4គឺខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹងការព្យាបាលតើការព្យាបាលជំងឺឆ្កែឆ្កួតនឹងយើងត្រូវធ្វើម៉េចដើម្បីត្រឹមត្រូវណាប៉ុន្តែខ្ញុំអត់និយាយលម្អិតទេខ្ញុំនិយាយដោយសង្ខេបតទៅជាមួយនឹងការព្យាបាលពីព្រោះនេះជាការងាររបស់ពេទ្យប៉ុន្តែអ្វីដែលខ្ញុំធ្វើការចែកម្លែកនេះគឺគ្រាន់តែឲ្យបងប្អូនជាប្រវត្តិយើងនឹងមានការយល់ដឹងខ្លះតែប៉ុណ្ណោះប៉ុន្តែខ្លះនឹងគឺអាចឲ្យយើងនឹងប្រើការបានមិនឲ្យយើងនឹងផិតភ័យខុសពីការពិតតែឥឡូវមកឲ្យខាត់ពេលយូរយើងចូលទៅប្រធានបទយើងតែម្ដងឥឡូវយើងចូលដល់ចំណុចសំខាន់ទី1តើអ្វីទៅជាជំងឺឆ្កែឆ្កួតអញ្ចឹងជំងឺឆ្កែឆ្កួតគឺជាប្រភេទវីរុសដែលវាចម្លងមកកាន់មនុស្សយើងតាមរយៈការខាំដូចជាសត្វឆ្កែសត្វឆ្មាសត្វបច្ចៀវសត្វជ្រឹងសត្វព្រៃដូចជាសត្វស្វាសត្វកាជ្រោងសត្វឆ្កែព្រៃសត្វអីហ្នឹងឬក៏សត្វនិយាយទៅគឺពពួកសត្វកកេរមួយចំនួនយើងមិនអាចប្រៀបឲ្យអស់ទេប៉ុន្តែអ្វីដែលយើងប្រឈមជាងគេគឺសត្វឆ្កែនិងសត្វឆ្មាដោយសារតែប្រជាពលរដ្ឋយើងហ៊ួននៅថ្ងៃហ្នឹងគឺចិញ្ចឹមសត្វនឹងច្រើនអញ្ចឹងនៅពេលដែលសត្វហ្នឹងវាមានផ្ទុកនៅវីរុសឆ្កែឆ្កួតហ្នឹងនៅក្នុងទឹកមាត់របស់វាឬក៏នៅក្នុងខ្លួនរបស់វានៅពេលដែលវាឈឺវាខាំយើងទៅអាជំងឺឆ្កែឆ្កួតហ្នឹងវានឹងចម្លងចូលមកក្នុងខ្លួនរបស់មនុស្សយើងហ្នឹងតាមរយៈទឹកមាត់ហ្នឹងអញ្ចឹងនៅពេលដែលវាខាំយើងនៅពេលដែលវាខ្វាចយើងនៅពេលដែលវាលិតយើងបានន័យថាទឹកមាត់របស់វាហ្នឹងបើសិនជាឆ្កែហ្នឹងវាឈឺអញ្ចឹងវានឹងអាចចម្លងមេរោគហ្នឹងចូលមកក្នុងខ្លួនរបស់យើងបណ្ដាលឲ្យយើងកើតមាននៅជំងឺឆ្កែឆ្កួតហ្នឹងអញ្ចឹងគឺនិយមន័យវាគឺជំងឺឆ្កែឆ្កួតគឺជាប្រភេទវីរុសមួយដែលចម្លងតាមរយៈទឹកមាត់ចូលមកក្នុងខ្លួនរបស់មនុស្សយើងហ្នឹងតាមរយៈសរសៃប្រសាទមិនមែនសរសៃឈាមទេណានៅពេលដែលមានសត្វខាំទៅលើបុគ្គលណាម្នាក់មេរោគដែលវាស្ថិតនៅក្នុងទឹកមាត់នៃសត្វហ្នឹងវានឹងចម្លងចូលមកក្នុងខ្លួនរបស់មនុស្សយើងហ្នឹងតាមរយៈសរសៃប្រសាទបានន័យថាវាឡើងតាមសរសៃប្រសាទរហូតមកដល់ប្រព័ន្ធខួរក្បាលបន្ទាប់មកវាធ្វើឲ្យខួរក្បាលយើងហ្នឹងមានការរលាកបានន័យថារលាកសាច់ខួរក្បាលអញ្ចឹងនៅពេលដែលវាធ្វើឲ្យខួរក្បាលយើងមានការរលាកធ្ងន់ធ្ងរវាបណ្ដាលមនុស្សហ្នឹងកើតទៅជាឆ្កួតបានន័យថាខួរក្បាលយើងខូចអញ្ចឹងមនុស្សហ្នឹងគឺគាត់លែងមានសមត្ថភាពក្នុងការគ្រប់គ្រងខ្លួនឯងហើយបានន័យថាគាត់លែងដឹងអីទាំងអស់បើយើងគិតទៅវាបានដូចជាមនុស្សឆ្កួតម្នាក់អញ្ចឹងសម្បីតែខ្លួនគាត់ក៏គាត់លែងស្គាល់បងប្អូនគាត់ក៏គាត់លែងស្គាល់ចលនាខ្លួនគាត់ហ្នឹងក៏គាត់លែងអាចគ្រប់គ្រងបានដែរគឺថាកម្លាំងគាត់ខ្លាំងគាត់រើដោយអាចដឹងខ្លួនអញ្ចឹងហើយបានជាបងប្អូនជាប្រវត្តិយើងគាត់តែងតែថានៅពេលបុគ្គលនឹងម្នាក់ត្រូវបានសត្វឆ្កែឆ្កួតនឹងខាំធ្វើឲ្យបុគ្គលនឹងឆ្កួតតាមពិតគាត់គិតយ៉ាងក៏វាត្រូវដែរពីព្រោះថារោគសញ្ញានៅពេលដែលគាត់មានអាវីរុសនឹងចូលមកក្នុងខ្លួនគឺធ្វើឲ្យគាត់នឹងស្ដែងអាការៈហ្នឹងមែនបានន័យថាគាត់ហ៊ីទឹកមាត់គាត់រើនិយាយលេងដឹងអីឬបំរាស់អត់ដឹងអីទាំងអស់និយាយទៅធ្វើដូចជាមនុស្សឆ្កួតចឹងអត់ដឹងអីទាំងអស់ដោយសារតែខួរក្បាលរបស់គាត់នឹងត្រូវបានបំផ្លាញដោយសារវីរុសឆ្កែឆ្កួតហ្នឹងអញ្ចឹងនៅពេលដែលខួរក្បាលគាត់អលាកខួរក្បាលគាត់ខូចយើងមិនដឹងឲ្យគាត់នឹងក្លាយទៅជាមនុស្សមួយដែលមានសតិមិនប្រក្រតីដែលយើងអាចនិយាយថាមនុស្សឆ្កួតហ្នឹង
យ៉ាងឲ្យតន់ណាជំងឺឆ្កែឆ្កួតគឺវាឆ្លងតាមរយៈសត្វខាំបញ្ចូលមេរោគនឹងតាមរយៈទឹកមាត់របស់សត្វនឹងចូលក្នុងខ្លួនរបស់យើងបន្ទាប់មកមេរោគនឹងវាធ្វើចលនាតាមសរសៃប្រសាទរបស់មនុស្សយើងគោលដៅរបស់វាគឺមកកាន់ខួរក្បាលបានន័យថាគោលដៅដែលវាចង់បំផ្លាញនៅក្នុងខ្លួនរបស់មនុស្សយើងនឹងគឺខួរក្បាលយ៉ាងវាឆ្លងតាមសរសៃប្រសាទមកវាឡើងរហូតមកដល់ខួរក្បាលវាបណ្ដាលសាច់ខួរក្បាលរបស់យើងនឹងរលាកកាលណាវារលាកវាធ្វើឲ្យខួរក្បាលយើងខូចធ្វើឲ្យមនុស្សនឹងលែងដឹងអីទាំងអស់មានសភាពមួយដូចជាមនុស្សឆ្កួតអានឹងគឺជាជំងឺឆ្កែឆ្កួតគឺវាបណ្ដាលអញ្ចឹងឥឡូវខ្ញុំនិយាយដល់សង្ខេបទៅប៉ុណ្ណឹងឥឡូវយើងចូលដល់ចំណុចសំខាន់ទី2តែម្ដងគឺតាក់ទងជាមួយនឹងសត្វខាំអញ្ចឹងនៅពេលដែលសត្វខាំតើអ្វីដែលយើងត្រូវធ្វើនិងអ្វីដែលយើងមិនត្រូវធ្វើខ្ញុំបែងចែកជា2សំខាន់ឥឡូវខ្ញុំសូមនិយាយតាក់ទងជាមួយនឹងទី1សិនបានន័យថាអ្វីដែលយើងត្រូវធ្វើនៅពេលដែលមានសត្វខាំយើងហ្នឹងណាអញ្ចឹងនៅពេលដែលសត្វខាំភ្លាមមិនថាឆ្កែមិនថាឆ្មាឬក៏វាខ្វាចវាលិតអីទេជាដំបូងអ្វីដែលយើងត្រូវធ្វើដើម្បីការពារមេរោគនឹងកុំឲ្យចូលមកក្នុងខ្លួនរបស់យើងឲ្យបានល្អប្រសើរនោះគឺការលាងសម្អាតមុខរបួសរបៀបនៃការលាងយើងមានជម្រើសច្រើនទី1គឺយើងអាចប្រើទឹកបេតាឌីនបានន័យថាទឹកសម្លាប់មេរោគថ្នាំក្រហមហ្នឹងអានឹងភាគច្រើនយើងទៅមន្ទីរពេទ្យសម្បោរប៉ុន្តែបើយើងអាចទិញទុកនៅផ្ទះក៏បានដែរគេហៅថាថ្នាំក្រហមឬក៏ថ្នាំបេតាឌីនហ្នឹងយើងធ្វើការលាងសម្អាតជូតសម្អាតនៅលើអាមុខរបួសសត្វខាំហ្នឹងទៅវាជួយក្នុងការកាត់បន្ថយមេរោគហើយនឹងសម្លាប់មេរោគបានខ្លះតាក់ទងជាមួយនឹងការលាងសម្អាតនឹងមួយទៀតវិធីសាមញ្ញនោះគឺយើងលាងជាមួយនឹងសាប៊ូមិនថាសាប៊ូអីទេដូចជាសាប៊ូបោកខោអាវសាប៊ូលាងចានសាប៊ូដុំសាប៊ូអីហ្នឹងយើងធ្វើការលាងនៅលើមុខរបួសហ្នឹងប៉ុន្តែរបៀបនៃការលាងឲ្យបានល្អប្រសើរហើយនឹងត្រឹមត្រូវដែលមានប្រសិទ្ធភាពក្នុងការជំរុញនៃអាទឹកមាត់របស់សត្វហ្នឹងហើយនឹងមេរោគនៅក្នុងទឹកមាត់ហ្នឹងចេញពីក្នុងខ្លួនរបស់យើងតាមរយៈអាមុខរបួសដែលវាខំហ្នឹងគឺយើងត្រូវលាងជាមួយសាប៊ូនឹងត្រឹមត្រូវហើយប៉ុន្តែយើងត្រូវលាងតាមរយៈការចាក់ទឹកប្រហូរឬក៏យើងមានក្បាលរូម៉ាណេគឺថាយើងបើកក្បាលរូម៉ាណេនឹងប្រហូរមកបន្ទាប់មកយើងយកសាប៊ូទៅដុសឲ្យលើមុខរបួសហ្នឹងទៅដុសលាងហើយហើយយើងប្រហូរទឹកនឹងមករហូតរយៈពេល15នាទីបានន័យថាយើងធ្វើការលាងដុសកន្លែងនឹងរហូតរយៈពេល15នាទីទៅដើម្បីឲ្យទឹកមាត់នឹងវាជ្រះហូរតាមសាប៊ូតាមអាទឹកដែលយើងប្រហូរនឹងឲ្យវាហូរចេញពីមុខរបួសហ្នឹងប៉ុន្តែហាមច្បាច់មិនមែនថាយើងលាងហើយយើងច្បាច់យកឈាមចេញគឺអត់ទេជាងគាត់ថាធ្វើការលាងសម្អាតមុខរបួសធម្មតាទៅដោយប្រើសាប៊ូនេះយើងដុសលាងវាយូររយៈពេល15នាទីទៅអាហ្នឹងក៏វាជួយក្នុងការកាត់បន្ថយនៅចំនួនមេរោគនឹងចូលមកក្នុងខ្លួនរបស់យើងហើយនឹងមួយទៀតគឺវាជួយលាងសម្អាតអាទឹកមាត់ហ្នឹងចេញពីមុខរបួសរបស់យើងដែរហើយមួយទៀតជាតិសាប៊ូនេះក៏វាជួយក្នុងការបំផ្លាញនៅអាពពួកវារីឆ្កែឆ្កួតហ្នឹងដើម្បីឲ្យវាឆាប់ងាប់ហើយនឹងកាត់បន្ថយចំនួនវាខ្លះដែរយ៉ាងចំណុចដែលយើងត្រូវធ្វើមួយទៀតសំខាន់មែនទែននោះគឺយើងត្រូវចាក់វ៉ាក់សាំងតាក់ទងជាមួយនឹងការចាក់វ៉ាក់សាំងនេះគឺថាមានបងប្អូនជាប្រវត្តិយើងនោះគាត់ឆ្ងល់ច្រើនអញ្ចឹងវ៉ាក់សាំងឆ្កែយើងដឹងហើយថាថ្លៃមិនមែនថោកទេប៉ុន្តែនៅវិទ្យាស្ថានប៉ាស្ទ័រយើងទៅចាក់ដូចអត់សូវអស់លុយទេប៉ុន្តែសេវាឯកជនគឺអស់ច្រើនណាស់កន្លែងខ្លះវាអាចក្នុងមួយម្ជុលនឹងអាចថា 80,000 កន្លែងខ្លះអាច 100,000 កន្លែងខ្លះអាច 60,000 វាអាស្រ័យទៅតាមតំបន់នីមួយៗណាប៉ុន្តែគឺថ្លៃអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់អ្នកនរគ្នាកន្លែងហ្នឹងតើពេលណាដែលយើងគួរចាក់វ៉ាក់សាំងនិងតើពេលណាដែលយើងមិនគួរចាក់វ៉ាក់សាំងដោយសារតែយើងដឹងប្រទេសកម្ពុជាយើងគឺមានបងប្អូនជាប្រវត្តិយើងមួយចំនួនធំគាត់មានជីវភាពខ្វះខាតអញ្ចឹងកាលណាគាត់ទៅចាក់វ៉ាក់សាំងហ្នឹងវាថ្លៃយ៉ាងតម្រូវគាត់នឹងចំណាយលុយច្រើនអញ្ចឹងតាក់ទងចំណុចនេះខ្ញុំសូមបង្ហាញអញ្ចឹងនៅពេលដែលសត្វខាំយើងភ្លាមមិនថាវាខាំមិនថាវាលិតអញ្ចឹងអ្វីដែលយើងត្រូវធ្វើទីមួយយើងត្រូវតាមដានសត្វហ្នឹងសិនបើសិនសត្វហ្នឹងជាសត្វចិញ្ចឹមនៅក្នុងផ្ទះរបស់យើងណាយើងតាមដានវារយៈពេលពី10ទៅ15ថ្ងៃបានន័យថាក្រោយពេលដែលវាខាំយើងហើយយើងធ្វើការតាមដានមើលសភាពសត្វហ្នឹងតើវាមានឈឺទេតើវាមានប្រែប្រួលអារម្មណ៍វាមានជំងឺទេវាងាប់ទេនៅកំឡុងពេល10ទៅ15ថ្ងៃក្រោយពេលដែលវាខាំយើងហ្នឹងអញ្ចឹងបានន័យថានៅពេលដែលវាខាំយើងភ្លាមយើងមិនបាច់ចាំទៅចាក់វ៉ាក់សាំងភ្លាមទេបើសិនជាសត្វហ្នឹងសត្វដែលយើងចិញ្ចឹមនៅផ្ទះយើងត្រូវតាមដានមើលសុខភាពរបស់វាតើវាមានឈឺទេពីវត្តទៅ10ថ្ងៃឬក៏15ថ្ងៃទៅមុខហ្នឹងក្នុងកំឡុងពេលហ្នឹងតើវាមានឈឺទេតើវាមានអាការៈមួយប្រែប្រួលដែលយើងក៏សម្គាល់ថាសត្វឆ្កែហ្នឹងគឺខុសប្រក្រតីមុនពេលដែលវាខាំយើងផ្សេងដល់ពេលវាខាំយើងហ្នឹងវាផ្សេងឬក៏វាចាប់ផ្ដើមរត់ចេញពីផ្ទះបើន័យថាស្មារតីវាហាក់ដូចជាប្រែប្រួលខុសពីមុនណាដែលយើងចាត់ទុកថាឆ្កែហ្នឹងវាឈួតអញ្ចឹងនៅកំឡុងពេល10ថ្ងៃហ្នឹងបើសិនជាយើងសង្កេតទៅឃើញថាឆ្កែយើងមានសុខភាពហាក់ដូចជាមិនស្រួលសង្ស័យថាឆ្កែហ្នឹងអាចឈួតអញ្ចឹងយើងត្រូវប្រញាប់ទៅចាក់វ៉ាក់សាំងយើងរយៈពេលដែលយើងសង្កេតហ្នឹងគឺ10ទៅ15ថ្ងៃក្រោយពេលខាំបើសិនជាយើងសង្កេតទៅឃើញថាឆ្កែហ្នឹងអត់ស្រួលយើងសង្ស័យថាឆ្កែហ្នឹងឈួត
ចឹងរយៈពេល5ទៅ15ថ្ងៃហ្នឹងយើងទៅធ្វើការចាក់វ៉ាក់សាំងទៅគឺអត់ហួសពេលទេប៉ុន្តែបើយើងសង្កេតទៅឃើញថាក្នុងរយៈពេល10ទៅ15ថ្ងៃក្រោយពេលដែលវាខាំយើងតែសុខភាពឆ្កែហ្នឹងនៅធម្មតាវានៅដើរធម្មតាវានៅស៊ីបាយធម្មតាវាអត់រត់ទៅណាទេវានៅផ្ទះយើងធម្មតាសុខភាពវាគឺមើលទៅធម្មតាអញ្ចឹងក្នុងករណីហ្នឹងយើងមិនបាច់ចាំធ្វើការចាក់វ៉ាក់សាំងទេយើងអ្នកនរអស់គ្នាតាន់ឡើយហ្នឹងណាអញ្ចឹងចំណុចដែលខ្ញុំបង្ហាញកន្លែងហ្នឹងគឺអាចជួយដល់បងប្អូនជាប្រវត្តិយើងហ្នឹងក្នុងការកាត់បន្ថយចំណាយដែលមិនចាំបាច់យើងដឹងថាឆ្កែនៅពេលដែលខាំគឺយើងបារម្ភអីប៉ុន្តែមិនមែនថាឲ្យទៅវាខាំគឺចាំបាច់ត្រូវតែចាក់ទេគឺយើងមានវិធីហ្នឹងគឺក្នុងរយៈពេល10ទៅ15ថ្ងៃក្រោយពេលដែលវាខាំគឺយើងត្រូវសង្កេតមើលសុខភាពរបស់សត្វហ្នឹងតើវាប្រែប្រួលសុខភាពដែរឬទេតើវាអាចឈឺដែរឬទេតើយើងសង្ស័យថាវានឹងឈឺដែរឬទេបើវាឈឺក្នុងកំឡុងពេល10ទៅ15ថ្ងៃក្រោយពេលដែលខាំយើងហ្នឹងយើងទៅចាក់វ៉ាក់សាំងទៅគឺអត់ទាន់ហួសពេលទេប៉ុន្តែបើសិនជាយើងសង្កេតមើលទៅក្នុងរយៈពេល10ទៅ15ថ្ងៃហ្នឹងស្រាប់តែសុខភាពវាធម្មតាយ៉ាងយើងមិនបាច់ចាំធ្វើការចាក់វ៉ាក់សាំងទេគឺអត់បញ្ហាទេពីព្រោះថាឆ្កែនៅពេលដែលវាខាំយើងហើយបើសិនជាវាមានផ្ទុកនៅមេរោគហ្នឹងក្នុងរយៈពេល10ទៅ15ថ្ងៃហ្នឹងគឺវានឹងឈឺឬក៏វាងាប់ហើយក្នុងចន្លោះពេលហ្នឹងណាប៉ុន្តែបើសិនជាចន្លោះពេល10ទៅ15ថ្ងៃហ្នឹងវានៅធម្មតាអាហ្នឹងបានន័យថាវាអត់មានមេរោគឆ្កែឈឺឬក៏វាអត់មានជំងឺឆ្កែឈឺនោះទេយ៉ាងយើងអត់ត្រូវបារម្ភទេអាហ្នឹងចំណុចសំខាន់ទី1ដែលយើងត្រូវចាក់ឬមិនត្រូវចាក់អ្នកនរគ្នាស្ដាប់វីដេអូហ្នឹងនឹងយល់ហើយយ៉ាងចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញថាយើងចាំបាច់ត្រូវតែចាក់នៅពេលណាយើងចាំបាច់ត្រូវតែចាក់ទី1គឺយើងអត់ដឹងប្រវត្តិឆ្កែហ្នឹងបានន័យថាឆ្កែហ្នឹងស្រាប់តែយើងជិះម៉ូតូទៅតាមផ្លូវស្រាប់តែវារត់មកខាំយើងយើងអត់ដឹងថាឆ្កែហ្នឹងជាឆ្កែពីណាទេយើងអត់ដឹងប្រវត្តិវាអញ្ចឹងយើងមិនអាចតាមដានសុខភាពវាបានទេអញ្ចឹងក្រោយពេលដែលវាខាំហើយយើងត្រូវចាក់វាចាក់ឲ្យហើយអញ្ចឹងក្រោយពេលដែលវាខាំហើយគឺយើងត្រូវចាក់វ៉ាក់សាំងឲ្យហើយទៅហើយមួយទៀតខ្ញុំចង់បញ្ជាក់ថាការចាក់វ៉ាក់សាំងហ្នឹងមិនមែនថាឲ្យតែសត្វខាំនៅលើខ្លួនយើងយើងចាំបាច់ត្រូវតែចាក់ទេអាហ្នឹងគេបែងចែកតាមតំបន់យើងតំបន់ហ្នឹងបានន័យថាបើសិនជាសត្វហ្នឹងខំត្រឹមកកហ្នឹងចុះមកក្រោមគឺរយៈពេលដែលវាអាចចេញរោគសញ្ញាហ្នឹងគឺវារហូតទៅដល់2ទៅ3ខែបានន័យថាបើសិនជាវាខំត្រឹមកចុះមកក្រោមរយៈពេលដែលដែលមេរោគហ្នឹងអាចធ្វើដំណើរមកចូលមកដល់បំផ្លាញខួរក្បាលរបស់យើងវាចំណាយពេលយូរបានន័យថាចាប់ពី2ទៅ3ខែអញ្ចឹងចន្លោះពេលហ្នឹងយើងអាចធ្វើការតាមដានសុខភាពឆ្កែហ្នឹងបើសិនជាឆ្កែហ្នឹងជាសត្វចិញ្ចឹមរបស់យើងតែបើសិនជាមិនមែនជាសត្វចិញ្ចឹមរបស់យើងយើងធ្វើការចាក់វ៉ាក់សាំងការពារទៅដើម្បីសុខភាពតើអ្នកច្បាស់ណាបានន័យថាបើសិនជាសត្វនឹងខំត្រង់កកចុះមកក្រោមឬក៏ខំនៅជើងនៅដៃបានន័យថាមេរោគនឹងវាធ្វើដំណើរតាមប្រព័ន្ធប្រសាទមកកាន់ខួរក្បាលនឹងវាយឺតកាលណាវាខំខុសពីតំបន់ខួរក្បាលនឹងទម្រាំថាវាធ្វើចលនាពីកន្លែងដែលវាខំនឹងមកដល់ខួរក្បាលគឺវាយូរវាចំណាយពេលយូរដោយសារតែមេរោគនឹងគឺវាធ្វើចលនាយឺតមែនទែនហើយមួយទៀតបើសិនជាវាខំត្រង់កកឡើងមកលើដូចជាខំនៅលើថ្ពាល់នៅលើមុខនៅលើត្រចៀកនិយាយទៅឲ្យតែធំកកឡើងមកលើគឺយើងត្រូវតែធ្វើការចាក់វ៉ាក់សាំងជាបន្ទាន់ដោយសារតែវានៅគៀកនៅតំបន់ខួរក្បាលយើងកាលណាវាខំនៅតំបន់ធំកកឡើងមកលើការធ្វើចលនារបស់មេរោគហ្នឹងក៏វាកាន់តែលឿនកាន់តែគៀកមកដល់ខួរក្បាលដែរយើងឲ្យទាន់ឡើយហ្នឹងណាពីព្រោះថាគោលដៅរបស់មេរោគហ្នឹងគឺវាមកបំផ្លាញខួរក្បាលរបស់មនុស្សយើងគឺវាធ្វើឲ្យរលាកខួរក្បាលហ្នឹងយើងកាលណាវាខំនៅតំបន់ផ្សេងក្រៅពីខួរក្បាលហ្នឹងទម្រាំថាវាធ្វើចលនាមកដល់គឺចំណាយពេលយូរប៉ុន្តែបើសិនជាវាខំធំកកឡើងមកលើអញ្ចឹងវាអាចធ្វើឲ្យយើងចេញរោគសញ្ញានឹងចន្លោះពេល4ថ្ងៃទៅមួយអាទិត្យគឺវាអាចចេញរោគសញ្ញាហើយគឺវាខុសគ្នាឆ្ងាយដូចខ្ញុំបញ្ជាក់មកអញ្ចឹងបើសិនជាវាខំនៅតំបន់កកចុះមកក្រោមវាអាចចេញរោគសញ្ញានៅចន្លោះពេល2ខែទៅ3ខែប៉ុន្តែបើសិនជាវាខំនៅតំបន់កកឡើងមកលើវាអាចចេញរោគសញ្ញានៅចន្លោះពេល4ថ្ងៃទៅ7ថ្ងៃអញ្ចឹងមុននឹងយើងធ្វើការចាក់វ៉ាក់សាំងយើងត្រូវតាមដានសង្កេតទៅលើអាបញ្ហានោះទៀតសង្កេតទៅលើតំបន់ដែលវាខំការណាខំខុសពីតំបន់នៃគ្រោះថ្នាក់គឺយើងអាចពន្យារពេលនៃការចាក់វ៉ាក់សាំងហើយយើងយកពេលវេលាតាមដានសុខភាពឆ្កែនឹងបានប៉ុន្តែបើសិនជាវាខំធំកកឡើងមកលើមិនបាច់ចាំធ្វើការតាមដានទេខំភ្លាមយើងអាចទៅចាក់វ៉ាក់សាំងថ្ងៃហ្នឹងឬក៏ស្អែកទៅបានន័យថាចន្លោះពេលហ្នឹងមួយថ្ងៃពីរថ្ងៃយើងអាចទៅចាក់បានបើសិនជាយើងនៅឆ្ងាយមិនមែនថាខំភ្លាមរត់ទៅចាក់ភ្លាមអត់បានទេកន្លែងខ្លះគាត់ជិតពេទ្យស្រួលប៉ុន្តែកន្លែងខ្លះគាត់នៅតាមជនបទស្រុកស្រែដាច់ស្រយាលអញ្ចឹងតំបន់មកគាត់ទៅដល់ទីពេទ្យចំណាយពេលយូរអញ្ចឹងដូចថា1ម៉ោងឬក៏ម៉ោងកន្លះអញ្ចឹងទៅគីឡូតំបន់គាត់ឆ្ងាយស្ងាត់យូរប្រឡប់អីហ្នឹងប្រហែលអញ្ចឹងយើងអាចចាំភ្លឺចាំស្អែកចាំអីទៀតក៏បានដែរអត់បញ្ហាទេណាមិនមែនថាតម្រូវឲ្យខំភ្លាមត្រូវតែចាក់ភ្លាមគឺអត់ទេប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺការលាងសម្អាតមុខរបួសទោះបីជាវាខំកន្លែងណាក៏ដោយគឺការលាងសម្អាតមុខរបួសដោយប្រើទឹកសាប៊ូឬក៏បេតាឌីនហ្នឹងដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺយើងត្រូវតែធ្វើឲ្យទៅវាខំតាណាក៏ដោយទោះបីជាវាខ្ញៅទោះបីជាវាលិតក៏ដោយគឺយើងត្រូវតែលាងសម្អាតឲ្យបានស្អាតល្អរយៈពេល15នាទីហ្នឹងឥឡូវយើងនិយាយអំពីការចាក់វ៉ាក់សាំងម្ដង
វីដេអូនេះហាក់ដូចជាវែងឆ្ងាយប៉ុន្តែខ្ញុំនឹងធ្វើការនិយាយលម្អិតអស់ទាក់ទងជាមួយនឹងបញ្ហាហ្នឹងឥឡូវការចាក់វ៉ាក់សាំងគេបែងចែកជា2បើសិនជាយើងចាក់បានន័យថាចាក់មុនខំបានន័យថាមុនសัตว์នឹងខំយើងចាក់បង្ការឬក៏យើងចាក់ការពារយើងចាក់តែ3ដងទេបានន័យថាយើងចាក់លើកទី1អញ្ចឹងទៅ7ថ្ងៃក្រោយយើងចាក់ម្ដងទៀត28ថ្ងៃក្រោយយើងចាក់ម្ដងទៀតអាហ្នឹងគឺគេចាក់បង្ការបានន័យចាក់ការពារមុនគឺចាក់តែ3ដងទេប៉ុន្តែបើសិនជានៅពេលសัตว์ខំហើយយើងចង់ចាក់ការពារអាហ្នឹងក៏បែងចែកជា2ដែរបើសិនជាសัตว์ហ្នឹងអត់ឈឺទេយើងអាចចាក់តែ3ដងក៏បានដែរគឺយើងចាក់ដូចគ្នាអញ្ចឹងប៉ុន្តែបើសិនជាសัตว์ហ្នឹងយើងសង្ស័យឬក៏យើងចង់ការពារតែម្ដងគឺយើងចាក់5ដងគឺយើងចាក់លើកទី1អញ្ចឹងទៅ3ថ្ងៃក្រោយយើងចាក់លើកទី2 7ថ្ងៃក្រោយយើងចាក់លើកទី3 14ថ្ងៃក្រោយយើងចាក់លើកទី4និង28ថ្ងៃក្រោយយើងចាក់លើកទី5បានហើយយើងត្រូវចាក់5ដងដើម្បីការពារចុះសួរថាបើសិនជាយើងចាក់5ដងនឹងគ្រប់ហើយនៅពេលដែលសัตว์ខំលើកក្រោយតើយើងអាចចាក់ទៀតដែរឬទេអញ្ចឹងតាក់ទងជាមួយនឹងបញ្ហានេះវាមាន2ដែលយើងត្រូវនិយាយទី1បើសិនជាយើងចាក់គ្រប់ចំនួន5ដងហើយក្រោយពេលដែលយើងចាក់ហើយស្ទាប់តែយើងមានឆ្កែមកខំទៀតអញ្ចឹងមុននឹងយើងសម្រេចចិត្តថាចាក់ឬមិនចាក់អាហ្នឹងយើងត្រូវពិនិត្យឈាមមើលអង្គទីគររបស់យើងតើវ៉ាក់សាំងដែលយើងចាក់5ដងហ្នឹងវាមានអង្គទីគរដើម្បីការពារជាមួយនឹងជំងឺឆ្កែឆ្កួតហ្នឹងហើយឬនៅបើសិនជាយើងមានបានន័យថាយើងចាក់5ដងហ្នឹងហើយគឺវាការពារបានរហូតដល់យ៉ាងតិចណាក៏5ឆ្នាំដែរអញ្ចឹងចន្លោះពេលហ្នឹងយើងមិនបាច់ចាំធ្វើការចាក់ទៀតទេប៉ុន្តែស្ទាប់តែយើងចាក់គ្រប់5ដងហើយមនុស្សយើងវាដូចគ្នាទេអ្នកខ្លះចាក់គ្រប់ចំនួនមែនប៉ុន្តែអង្គទីគរគឺនៅតែអត់មានអញ្ចឹងគឺគាត់ត្រូវតែចាក់ទៀតប៉ុន្តែអ្នកខ្លះគឺមានអញ្ចឹងមកគាត់មានគាត់មិនបាច់ចាំធ្វើការចាក់ទៀតទេរយៈពេល5ឆ្នាំក្រោយចាំគាត់ធ្វើការចាក់រំលឹកមួយឆ្នាំម្ដងមួយឆ្នាំម្ដងអញ្ចឹងទៅយ៉ាងឲ្យតាន់ឡើយហ្នឹងណាតាក់ទងជាមួយនឹងការចាក់វ៉ាក់សាំងឥឡូវមិញហ្នឹងយើងនិយាយអំពីអ្វីដែលយើងត្រូវធ្វើនៅពេលដែលសัตว์ខំឬក៏ក្រោយពេលដែលសัตว์ខំមានដូចជាការលាងសាប៊ូលាងសម្អាតមុខលបួមានការចាក់វ៉ាក់សាំងចាក់អីយ៉ាងទៅឥឡូវមកដល់ចំណុចនេះខ្ញុំចង់រំលឹកតាក់ទងជាមួយនឹងអ្វីដែលយើងមិនគួរធ្វើក្រោយពេលដែលសัตว์ខំដោយយោងទៅតាមបងប្អូនជាប្រវត្តិយើងមួយចំនួនគាត់តែងតែមានជំនឿតាមចាស់ចាស់ពីដើមដូចថានៅពេលដែលសัตว์ខំអញ្ចឹងគាត់ទៅស្រោចទឹកត្រីនៅពេលដែលមានសัตว์ខំអញ្ចឹងទៅគាត់ទៅបិទគេបិទគីឬគេហៅថាកពិហ្នឹងអាហ្នឹងតាមតំបន់ខ្លះគេហៅគីខ្លះគេហៅកពិហ្នឹងគាត់យកមកបិទនៅលើអាមុខលបូសัตว์ខំហ្នឹងសัตว์ឆ្កែខំឆ្មាខំហ្នឹងហើយហ្នឹងគឺតាមតំបន់ផ្សេងផ្សេងនេះគឺគាត់ប្រើវិធីផ្សេងផ្សេងក្រៅពីហ្នឹងអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាធ្វើក្រៅពីអ្វីដែលខ្ញុំបង្ហាញនៅក្នុងអ្វីដែលយើងត្រូវធ្វើហ្នឹងខុសពីហ្នឹងគឺមិនបាច់ធ្វើទាំងអស់ឥឡូវនិយាយខ្លីគឺថាក្រោយពេលដែលវាខំគឺយើងលាងសម្អាតជាមួយទឹកសាប៊ូឲ្យស្អាតទៅបន្ទាប់មកទៅពេទ្យឲ្យគេលាងជាមួយនឹងបេតាឌីនបន្ថែមទៀតហើយនឹងគេឲ្យថ្នាំលេបហើយនឹងគេត្រូវចាក់វ៉ាក់សាំងមិនចាក់វ៉ាក់សាំងគឺទៅតាមការណែនាំរបស់គេតាក់ទងជាមួយនឹងការស្រោចទឹកត្រីការយកកពិឬក៏គីមកបិទឬក៏យកខ្ទឹមសមកបិទហ្នឹងគឺជៀសវាងដាច់ខាតហេតុអីបានជៀសវាងគឺការធ្វើបែបនេះវាគ្មានប្រសិទ្ធភាពក្នុងការកាត់បន្ថយចំនួនមេរោគកាត់បន្ថយការចម្លងមេរោគហ្នឹងចូលមកក្នុងខ្លួនរបស់យើងទេនិយាយទៅគឺធ្វើឲ្យល្អតែមើលវាអត់មានប្រសិទ្ធភាពទេអញ្ចឹងយើងមិនបាច់ធ្វើអ្វីទាំងអស់បើសិនជាយើងធ្វើអញ្ចឹងទៅដែរយើងលាងតែទឹកសាប៊ូលាងបេតាឌីនឬក៏លាងទឹកសាប៊ូឲ្យស្អាតរយៈពេល15នាទីហើយទៅកម្មទីពេទ្យទៅឲ្យគេធ្វើការលាងសម្អាតបន្ថែមទៀតហើយនឹងឲ្យថ្នាំឬក៏តម្រូវចាក់វ៉ាក់សាំងគឺចាក់តាមនឹងទៀតទៅតាក់ទងជាមួយចំណុចផ្សេងផ្សេងទៀតគឺមិនបាច់ចាំធ្វើទេអញ្ចឹងអានឹងតាក់ទងជាមួយនឹងអ្វីដែលយើងមិនគួរធ្វើខ្ញុំសូមបញ្យល់ប៉ុណ្ណឹងឥឡូវយើងទៅចំណុចបន្ទាប់ទៀតឥឡូវយើងនិយាយតាក់ទងជាមួយនឹងវិធានការបង្ការវិញមិញខ្ញុំនិយាយឲ្យនៅពេលសត្វខាំយើងត្រូវធ្វើម៉េចខ្ញុំនិយាយសង្ខេបប៉ុន្តែហាក់ដូចជាលម្អិតនៅក្នុងនឹងដែរហាក់ដូចជាវែងឆ្ងាយឥឡូវយើងនិយាយអំពីវិធីការពារតើវិធីការពារយើងត្រូវធ្វើម៉េចអញ្ចឹងទី1គឺយើងត្រូវចាក់វ៉ាក់សាំងបង្ការមុនបើន័យថាយើងអត់ដែលមានសត្វខាំទេប៉ុន្តែយើងចាក់ការពារឲ្យហើយគឺយើងចាក់ចំនួន3ដងដែលខ្ញុំបញ្ជាក់មិញអញ្ចឹងយើងចាក់លើកទី1អញ្ចឹងទៅ7ថ្ងៃក្រោយយើងចាក់លើកទី2 28ថ្ងៃក្រោយយើងចាក់លើកទី3អាហ្នឹងយើងចាក់បង្ការឬក៏ការពារមុនមួយទៀតបើសិនជាយើងមានសត្វចិញ្ចឹមដូចជាឆ្កែដូចជាឆ្មាបើសិនជាយើងមានលទ្ធភាពយើងយកសត្វទាំងអស់ហ្នឹងទៅចាក់វ៉ាក់សាំងដើម្បីការពារវាឲ្យអាហ្នឹងបានន័យថាយើងមិនបាច់ចាក់មកលើមនុស្សទេយើងចាក់ទៅលើសត្វពីព្រោះថាប្រទេសគេគេធ្វើអញ្ចឹងសត្វចិញ្ចឹមគឺមានវ៉ាក់សាំងចាក់គ្រប់ចំនួនទាំងអស់យ៉ាងនៅពេលដែលសត្វនឹងខំគឺគេអត់បារម្ភពីបញ្ហាជំងឺឆ្កែឆ្កួតហ្នឹងទេដោយសារតែសត្វទាំងអស់ហ្នឹងគេបានធ្វើវ៉ាក់សាំងឲ្យវាហើយហើយប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងគឺមិនអាចធ្វើអញ្ចឹងទេពីព្រោះថាយើងប្រហែលជាត្រូវចំណាយលុយច្រើនប៉ុន្តែនៅពេលដែលសត្វនឹងខំយើងគឺយើងមកចាក់លើខ្លួនយើងវិញអាហ្នឹងក៏ត្រូវតែចំណាយដូចគ្នាអញ្ចឹងអញ្ចឹងវិធីបង្ការខ្ញុំនិយាយដូចខែប៉ុណ្ណឹងទី1គឺយើងអាចចាក់បង្ការមុននៅពេលដែលវាខំទី2យើងអាចយកសត្វហ្នឹងទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់ចំនួនឲ្យបានគ្រប់សត្វដែលយើងចាំហ្នឹងទៅ
ហើយបើសិនជាអាចសត្វណាដែលមិនគួរចិញ្ចឹមបាញ់ចិញ្ចឹមតែម្ដងទៅកុំឲ្យវាប្រឈមមុខជាមួយគ្រោះថ្នាក់ហ្នឹងហើយមួយទៀតគឺយើងអាចជៀសវាងឲ្យឆ្ងាយពីសត្វទាំងអស់ហ្នឹងទោះបីជាសត្វហ្នឹងយើងចិញ្ចឹមស្និទ្ធស្នាលក៏ដោយពេលខ្លះវាបន្លែងលេងជាមួយយើងវាអាចខ្ញៅយើងវាអាចខាំយើងលេងតែកាលណាវាមុតបើសិនជាវាមានមេរោគហ្នឹងយើងអត់ដឹងអញ្ចឹងយើងអាចប្រឈមមុខជាមួយជំងឺឆ្កែឆ្កួតហ្នឹងដែរឥឡូវតើតើវិធានការខ្ញុំនិយាយតែប៉ុណ្ណឹងវាព្រោះថាវីដេអូនេះចំណាយពេលវែងហើយឥឡូវយើងនិយាយអំពីការព្យាបាលវិញយើងការព្យាបាលគឺគេព្យាបាលទៅតាមស្ថានភាពមុខរបួសហ្នឹងបើសិនជាមុខរបួសហ្នឹងខ្លាំងមុខរបួសហ្នឹងតិចឬក៏ស្រាលទេគេគ្រាន់តែផ្ដល់ថ្នាំបំបាត់ការឈឺចុកចាប់ហើយផ្ដល់ថ្នាំផ្សះដើម្បីកុំឲ្យរបួសហ្នឹងខ្លាយទៅគឺការព្យាបាលមែនប៉ុណ្ណឹងប៉ុន្តែក្នុងករណីធ្ងន់ធ្ងរដែលស្ដែងចេញជារោគសញ្ញាជំងឺឆ្កែឆ្កួតអាហ្នឹងគឺការព្យាបាលកម្រឃើញថាជាប៉ុន្តែអាហ្នឹងជាការងាររបស់ពេទ្យទេអ្វីដែលខ្ញុំចង់បង្ហាញអ្នកនរគ្នាតេតឹងជាមួយនឹងការប្រើថ្នាំបំបាត់ការឈឺចុកចាប់និងប្រើថ្នាំផ្សះដើម្បីការពារកុំឲ្យមុខរបួសហ្នឹងវាខ្លាយអញ្ចឹងសរុបមកវិញតេតឹងជាមួយនឹងជំងឺឆ្កែឆ្កួតនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបើសិនជាអ្នកនរគ្នាស្ដាប់ហើយទស្សនាវីដេអូនេះហើយនៅតែមិនយល់ច្បាស់តេតឹងជាមួយនឹងការចាក់វ៉ាក់សាក់អ្នកនរគ្នាអាចធ្វើការខមមិននៅខាងក្រោមវីដេអូបានខ្ញុំនឹងព្យាយាមឆ្លើយតបទៅតាមពេលវេលាដែលខ្ញុំមានណាអញ្ចឹងជាចុងក្រោយគឺចំណែកសុខភាពទូទៅសូមធ្វើការចែកចំណែកតែប៉ុណ្ណឹងសម្រាប់វីដេអូក្រោយយើងនឹងជួបគ្នាសារជាថ្មីម្ដងទៀតអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា